បងប្អូនបាទមេមេទាំងអស់គ្នាបាទយើងអានេះមាន Yamaha YZSX បាទឆ្នាំ2023ចូលស្តុកបងប្អូនប្រភេទម៉ូតូជប៉ុនបាទស្អាតបងប្អូនខ្ចីដូចកេះហ្នឹងម៉ូតូនេះបាទស្អាតណាស់បាទមើលឃើញពលឺចាំងចែងបងប្អូននេះបាទសម្បាំង SMS ទៀតអេមបាទពាក់ហើយបងប្អូនយកទៅជិះមកឆ្ងាញ់ហ្មងបាទម៉ាស៊ីននេះស៊ីនតែដោះទេនំភ្លាំងមកពីជប៉ុនបងប្អូនបាទអេមមើលដឹងហើយបាទកៅអៅខ្ចីបាទកៅអៅយើងបានពាក់អ៊ុតស្កុតហើយ full ពេញហើយបាទអត់មានស្នាមអីតាណាទេកៅអៅវាស៊ីនទាំងអស់បាទឃើញអេមទេបងប្អូនបាទតែមបាទហើយប្រភេទម៉ូតូជប៉ុនបងប្អូនបើជប៉ុនគឺមានយីហោធុងទឹកបើអាមេរិកអត់មានយីហោធុងទឹកទេបាទហើយអានេះ YZSX 6លេខបាទយើងរត់ផ្លូវឆ្ងាយបាន Enduro យើងចង់ទៅណាក៏បាន rally មកឆ្ងាញ់បាទធ្វើដំណើរហើយយើងអត់មានគិតថាវាងាងវាអីទេបាទវា6លេខហ្នឹងហើយអេមពេលម៉ាស៊ីននេះបងប្អូនបាទខ្ចៅខ្យងខ្ចីបាទសំណុំស៊ីនរបស់វាបាទធុងសាំងធុងអីធុងទឹកគឺសំណុំបាទមើលមើលហេបាទអេមហ្មងបាទបងប្អូនយកទៅការជិះអីយកទៅដឹងតែឆ្ងាញ់ណានេះបាទនេះស្នន់ដុំប្រាំងគឺនៅថ្មីបងប្អូនវាសំណុំស៊ីនណាបាទបូមអីអត់មានស្នាមមានអីទេបាទហើយក៏អត់តែនេះដែរមានតែចុចខ្យល់ទៀតបាទកស៊ូដៃកស៊ូអីនៅថ្មីវាស្អាតបាទមានមូតមូតក៏សំណុំវាដែរបាទនៅមកអេមបាទដៃនៅស៊ីនវាទេកែបកែបមានលេខពីជប៉ុនមកបងប្អូនបាទស្អាតអេមហ្មងឃើញទេបាទហើយសាច់កៅអៅវាមានជាំមានអីទេបាទសំណុំស៊ីនអស់បាទសូម្បីតែការពារបូមនេះក៏ស្អាតវាដែរឃើញខ្ចីបាទកម្មអីសំណុំស៊ីនវាហ្នឹងហើយពាក់បាតក្រោមមួយមកបាទហើយឈ្នន់លេងបាទនេះបើវាស៊ីនអស់អេមហ្នឹងហើយជាមួយខ្ញុំឆេះមួយមើលបងប្អូនបាទពីច្រើនបងប្អូនបាយសិតយើងចុចមួយហើយយើងចុចចុចឆេះបាទយើងបាច់មួលទេបងនេះស្រួលណានេះមូលអរយកដេមកបាទអេមសិននេះឆ្ងាញ់ហ្មងសិនដែរដោះប៉ាសោទេបងប្អូនបាទហ្នឹងហើយបងប្អូនត្រូវកាយអាចទៅមកហាងបានបងប្អូនបាទ OK អរគុណច្រើនសុខសប្បាយដល់គ្នាបាទ។